ខ្ញុំមកមែនទេថ្ងៃនេះគឺតម្លៃពិសេសបាទ RGB 3ចូល stock ចាស់មែនតើ complete ជួយ share មួយមកផ្ដល់ជូន power bank ជូន 20,000 mAh មួយភ្លាមតែម្ដងតម្លៃនេះគឺពិសេសសម្រាប់បងប្អូនដែលត្រូវការប្រភេទ RGB 3 RAM 4 64GB SIM 1 កូរ៉េនិងមានការធានាជូន1ខែបាទ model នេះលក់ special ជូនចំពោះ grade A grade A ស្អាតតែម្ដងបាទមានតែ2ពណ៌ទេភាគច្រើនបាទគឺពណ៌ស្វាយនិងពណ៌ខៀវតម្លៃ grade A បាទ$135មានឆ្នាំងសាក់កាសគីនសរមួយសេតបូកជាមួយនឹង power bank និងការធានាជូន1ខែអញ្ចឹងតម្លៃនេះគឺ special សម្រាប់បងប្អូនដែលតែងតែចូលជាវបាទនៅមិនទេស្មានរុននិងជួយ share ខ្ញុំផងបាទតម្លៃនេះគឺកប់ហើយ135 promotion តដែរសម្រាប់ឱកាសភ្ជុំបិណ្ឌរួចក៏មាន promotion ដែរបាទគឺទទួលបាន power bank មួយតែម្ដងមកឱកាសមុនគឺច័ន្ទសាក់ថ្ងៃនេះ power bank សម្រាប់បងប្អូនដែលត្រូវការ grade B បាទមានឆ្នាំងសាក់កាសសរមដូចគ្នាបាទតម្លៃនេះលក់ជូនតែ125ដុល្លារទេស្ទើរតែបន្តិចទេបាទ125ដុល្លារ grade B តម្លៃនេះធានាជូនបងប្អូនរយៈពេលមួយសប្តាហ៍អញ្ចឹងតម្លៃសម្រាប់បងប្អូនដែលត្រូវការកញ្ចប់135ដុល្លារ grade A ឆ្នាំងសាក់កាស្គីនសរមបូកជាមួយនឹងបាទ power bank ដ៏ស្រស់ស្អាតជូនបងប្អូនមួយបាទនេះគឺ power bank មួយម៉ាញ់នៃទឹក smartphone 2000 mAh RAM 4 64GB មានការធានាស្កេនកញ្ចៅដៃកប់សេរីប្រភេទ Snapdragon និងប្រភេទ chipset Exynos បាទអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការប្រភេទ model នេះសូមទោសគឺប្រភេទ Snapdragon ទេ835អញ្ចឹងគឺ special សម្រាប់បងប្អូនអរគុណសូមជម្រាបលា